ើកំណត់ត្រាពិភពលោករបស់ខ្មែរយើងមានអីគេខ្លះបើសិនជាអ្នកទាំងអស់គ្នាដឹងចាំជួយ comment ប្រាប់នៅខាងខមនេះផងណាហើយបើសិនជាអ្នកទាំងអស់គ្នាកំពុងតែចង់ដឹងចម្លើយឬក៏កំពុងតែស្វែងរកចម្លើយតោះយើងទៅមើលវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកឡើងតាក់ទងជាមួយនឹងកំណត់ត្រាពិភពលោកទាំង8យ៉ាងរបស់ខ្មែរយើងហើយបើសិនជាមានចំណុចខ្វះខាតត្រង់ណាអីសូមកុំប្រកាន់ណាយោងទៅតាម website របស់ Google Cambodia កំណត់ត្រាទាំង8យ៉ាងនោះគឺមានដូចជាកំណត់ត្រាទី1នៅថ្ងៃទី1ខែមករាឆ្នាំ1946លោកហាំងងាវដែលជាជនជាតិខ្មែរដំបូងប្រចាំតំបន់អាស៊ីទី1តែម្ដងដែលគាត់បានទទួលពានរង្វាន់ជា Best Supporting Actor របស់ Oscar តាមរយៈការសម្ដែងជាតួអង្គដិតប្រននៅក្នុងរឿង Wheel of Fate The Killing Field កំណត់ត្រាទី2វិញនោះគឺជាសំណង់សាសនាដ៏ធំបំផុតដែលមិនធ្លាប់មានអ្នកទាំងអស់គ្នាប្រកាសជាស្គាល់ហើយនោះគឺប្រាសាទអង្គរវត្តដែលក៏បានចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរកំណត់ត្រាទី3គឺនៅថ្ងៃទី1មករាឆ្នាំ1993តទៅនឹងព្រះបាទនរោត្តមសីហនុកំណត់ត្រាទី4គឺនៅឆ្នាំ2011ទន្លេមេគង្គកម្ពុជាមាន Wildest Rapid កំណត់ត្រាទី5គឺអណ្ដើកទឹកសាបដែលខ្ជិលបំផុតកំណត់ត្រាទី6គឺភាសាដែលមានតួអក្សរវែងនិងច្រើនជាងគេបំផុតកំណត់ត្រាទី7គឺនៅថ្ងៃទី14ខែមេសាឆ្នាំ2015ដែលមាននំអន្សមដែលធំជាងគេបំផុតមានទម្ងន់រហូតដល់ទៅ4040គីឡូក្រាមនិងកំណត់ត្រាទី8គឺនៅថ្ងៃទី15ខែមេសាឆ្នាំ2015ដែលមានការរួមម៉ារីសូនធំបំផុតដែលមានអ្នកចូលរួមរហូតដល់ទៅ2015នាក់មកវិញតើអ្នកទាំងអស់គ្នាធ្លាប់ដឹងពីកំណត់ត្រាណាខ្លះចាំជួយខមមិនប្រាប់នៅខាងក្រោមនេះផងអរគុណចំពោះអ្នកទាំងអស់គ្នាហើយសូមកុំភ្លេចជួយ follow នៅ page អរគុណសន្តិភាពដែលសន្តិភាពគឺសម្រាប់ពួកយើងគ្រប់គ្នាដែលមិនប្រកាន់នៅ page អាយុវណ្ណៈពួកសាសហើយក៏មិនប្រកាន់ទៅលើការគាំទ្រទៅលើគណៈបកណាមួយឬមួយក៏អ្នកមានអ្នកក្រអីដែរអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំម្នីង